ខ្ញុំសូមគោរពនិងជម្រាបសួរឪពុកម្ដាយបងប្អូនតាមតាមអ្នកខ្ញុំតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនឪពុកម្ដាយបងប្អូនទាំងអស់គ្នាឲ្យបានដឹងតែមុននឹងឈានចូលដល់ព័ត៌មានសូមឪពុកម្ដាយបងប្អូនមេត្តាចុចSubscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃទីបំផុតដឹងការពិតហើយមូលហេតុដែលកញ្ញាទេវប្រឹកចូលពេទ្យទាំងយប់គឺដោយសារតែការពីម្សិលមិញនេះយប់ថ្ងៃទី5ខែកក្កដាឆ្នាំ2019យើងតាមរយៈគេហទំព័រ Facebook ត្រឹមតែបង្ហាញពីទឹកមុខក្រៀមក្រំដែលកំពុងតែប្រួយបារម្ភអំពីសុខភាពរបស់កញ្ញាទេវប្រឹកតែប៉ុណ្ណោះជាងណាមិញស្រាប់តែក្នុងគណៈពេលមុននេះបន្តិចថ្ងៃទី6ខែកក្កដាឆ្នាំ2019នេះយើងតាមរយៈគេហទំព័រ Facebook ផេកកញ្ញាទេវប្រឹកបានសរសេរប្រាប់ឲ្យដឹងថាអត់អីទេណាញ៉ាំអត់ប្រយ័ត្នពុលចំណីតិចទេអញ្ចឹងព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនឹងខ្ញុំសូមបញ្ចប់ព័ត៌មានតែត្រឹមនេះសូមអរគុណឪពុកម្ដាយបងប្អូនដែលតាមដានស្ដាប់សូមអរគុណសូមជម្រាបលា